ត្រីល្អនៃព្រះហើយលំហអាកាសក៏បង្ហាញការដែលព្រះវាស់ទ្រង់ធ្វើថ្ងៃមួយពលប្រាប់តដល់ថ្ងៃមួយទៀតហើយយប់មួយក៏សម្ដែងចំណេះដល់យប់មួយទៀតដែរឯពាក្យសម្ដីឬភាសានោះគ្មានឮឡើយគ្មានអ្នកណាដែលឮសំឡេងនៃរបស់ទាំងនោះទេប៉ុន្តែដំណឹងដែលរបស់ទាំងនោះផ្សាយមកក៏បានចេញទៅគ្រប់លើផែនដីហើយសក្តីនោះបានលឺទៅដល់ទីបំផុតលោកីនៅលើមេឃទ្រង់បានដំឡើងត្រសាលសម្រាប់ព្រះអាទិត្យដែលទុកដោជាប្តីថ្មោងថ្មីកំពុងតែចេញពីបន្ទប់ដេកទាំងមានសក្តីអំណរនិងរត់តានឹងរត់តាមផ្លូវខ្លួនដូចជាមនុស្សខ្លាំងពូកែព្រះអាទិត្យក៏រះពីជើងមេឃម្ខាងហើយដើរវងទៅដល់ជើងមេឃម្ខាងគ្មានរបស់អ្វីលាក់កំបាំងពីដំកំដៅនៃព្រះអាទិត្យទេអក្រិតវិន័យរបស់ព្រះយេស៊ូយេហូវ៉ានោះគ្រប់លក្ខណៈក៏កែប្រលឹងយើងក៏កែប្រលឹងឡើងវិញសក្តីបន្ទាល់នៃព្រះយេហូវ៉ាជាពិតក៏ធ្វើឲ្យមនុស្សខ្លៅល្ងងបានប្រាជ្ញាមានប្រាជ្ញាសក្តីបញ្ញារបស់ព្រះយេហូវ៉ាសុទ្ធតែទៀងត្រង់ក៏បណ្ដាលឲ្យចិត្តរីករាយសប្បាយក្រិតក្រមនៃព្រះយេហូវ៉ាជាសុទ្ធសាធក៏បំលឺភ្នែកក៏បំភ្លឺភ្នែកសក្តីកោតខ្លាចដល់ព្រះយេហូវ៉ានោះជាបរិសុទ្ធក៏នៅជាប់ជារៀងរៀបដរាបអស់ទាំងខច្បាប់របស់ព្រះយេហូវ៉ាសុទ្ធតែពិតត្រង់ហើយសច្ចរិតគ្រប់ចម្ពោះអេមែនអេមែនអរគុណព្រះអង្គ